ទស្សនិកជនជាទីមេត្រីបាទថ្ងៃនេះគឺ3គូកន្លងផុតទៅសតែមិនទាន់បានប្រកួតដាក់បញ្ចប់ពេញ5ទឹកគឺគូទី1ម៉ាត់ពន្លកបានឈ្នះច័ន្ទនិវ័ណ្ណដោយឲ្យបោះបង់ការប្រកួតក្នុងទឹក3បាទពុតផតបាទឈ្នះកីឡាករមឿនសារីក្នុងទឹក1ហើយអំបញ្ញមិញគឺការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិកីឡាករកម្ពុជារបស់យើងគឺបិទសង្ឃឹមបានផ្ដួលឲ្យកីឡាកររបស់ប្រទេសថៃអាវុធលេខបាទបោះបង់ការប្រកួតត្រឹមទឹកទី1ដែរមកគឺអត់ដល់1នាទីផងបាទ40វិនាទីតែប៉ុណ្ណោះបាទតាមរយៈការទាត់គ្រឿងបាទហើយបន្តការប្រកួតបានពេលនេះគឺឈានចូលដល់ការប្រកួតកម្ពុជាកម្ពុជាចំនួន1គូទៀតមុននឹងដល់ការប្រកួតអន្តរជាតិរវាងកីឡាករផុនផាណានិងអូរ៉ូណូប៉យុទ្ធភូមិបាទអរគុណដល់អ្នកសហការឧបត្ថម្ភមានHyundai Axia បាទជាប្រេងម៉ាស៊ីនដែលផលិតចេញពីបច្ចេកវិទ្យាចុងក្រោយបង្អស់របស់ប្រទេសកូរ៉េបាទជាមួយនឹង Hyundai Axia ម៉ាស៊ីនយានយន្តរបស់លោកអ្នកនៅតែថ្មីជានិច្ចជាពិសេសគឺជួយការពារភាពសក្តិសិលនៃម៉ាស៊ីនយានយន្តបាទ Hyundai Axia ប្រេងដំបិលលំដាប់ពិភពលោកបាទអរគុណដល់ភេសជ្ជៈប៉ូវកម្លាំង Champion បាទ Champion គឺជាភេសជ្ជៈកម្លាំងជំរឿនទី1របស់លោកអ្នកបាទ Champion សម្បូរទៅដោយវីតាមីន B6 និង B12 ជំនួយខួរក្បាលនិងការចងចាំបានល្អបាទ Champion មានរង្វាន់ជាច្រើនសន្ធឹកសន្ធាប់ដូចជាម៉ូតូ Futsal 200គ្រឿងបាទសាច់ប្រាក់សុទ្ធនិងភេសជ្ជៈប៉ូវកម្លាំង Champion ជាច្រើនសន្ធឹកសន្ធាប់បាទអរគុណផងដែរដល់កោត្រណប់បរោះពិតបាទបរោះពិតផលិតចេញពីសាច់ក្រណាត់គូតុង90%បាទងាយស្រួលស្លៀកយឺតស្វិតល្អមិនរមួលនិងមានផាសុកភាពក្រោយអរគុណដល់ពុទ្ធជាបាទពលជនដែលមានបំណងទិញសម្ភារៈសំណង់សំគិតដល់ក្រុមហ៊ុនពុទ្ធជាបាទមុនគេព្រោះក្រុមហ៊ុនមានសម្ភារៈសំណង់ជាច្រើននាំចូលពីបរទេសផ្ទាល់មានដូចជាគ្រឿងការ៉ូសម្ភារៈបន្ទប់ទឹកសៅបៀកថ្នាំលាបនិងគ្រឿងសង្ហារឹមជាច្រើនប្រភេទផងដែរបាទនេះគឺជាគូទី4ហើយក៏ជាការប្រកួតរវាងកីឡាករកម្ពុជានិងកម្ពុជាសម្រាប់ជំនួបអ្នកទាំងពីរនេះគឺប្រកួតចុងក្រោយគឺកីឡាករប៊ុនគុនធាទទួលជ័យជំនះដោយពិន្ទុទៅលើខេមច័ន្ទហើយអ្នកទាំងពីរសិតតែជាកីឡាករមួយថាកំពុងតែឡើងសមត្ថភាពរបស់គាត់គឺវ័យក្មេងតែសមត្ថភាពមើលទៅគឺសិតតែល្អហើយខ្ញុំជឿជាក់ថាអ្នកទាំងពីរនេះអនាគតនឹងល្អឈានដល់ការប្រកួតកម្រិតអន្តរជាតិបានបាទទាំងគុនធាក៏ដូចជាខេមច័ន្ទគឺមកពីកងពលតូចតបពិសេសឆាត់យក911ហើយកងពលតូចតបពិសេសឆាត់យក911នេះក៏សម្បូរទៅដោយកីឡាករល្អជាច្រើនតែក៏បច្ចុប្បន្ននេះកំពុងតែប្រឡូកនៅលើសង្វៀនគុនខ្មែរនេះសង្វៀនផ្សេងបាទក្នុងប្រទេសកម្ពុជារបស់យើងបាទខេមច័ន្ទក៏បានផ្ដល់ឱកាសឲ្យប្រកួតនៅថ្ងៃនេះដើម្បីឈ្មោះទៅកាន់ប្រកួតមិត្តភាពអន្តរជាតិផងដែរបើសិនជាគាត់ឈ្នះមកប្រកួតពីប្រកួតទៀតគឺ CBS ដែលមាន CNC ដូចជាសង្វៀនផ្សេងនឹងដាក់ឲ្យគាត់ប្រកួតមិត្តភាពអន្តរជាតិបាទដោយប៊ុនគុនធាអញ្ចឹងគុនធានៅសមាគមប្រាក្រសួងការពារជាតិអញ្ចឹងគឺបើសិនជាគាត់អាចយកឈ្នះកីឡាករខេមច័ន្ទគាត់ខ្លះក៏ទៅគាត់ធ្វើបានល្អជាងនេះយើងនឹងរៀបចំឲ្យគាត់ប្រកួតមិត្តភាពអន្តរជាតិផងដែរប្រកួតចុងក្រោយគឺប៊ុនគុនធាឈ្នះទាំងផាត់ផាយទៅលើខេមច័ន្ទទេតែយ៉ាងណាក៏ដោយជាមើលជំនុំថ្ងៃនេះអ្នកទាំងពីរណានឹងអាចធ្វើបានល្អជាងបាទប៊ុនគុនធាមានធនមករាមានអីគឺសិតតែកីឡាករវ័យក្មេងនៃក្លឹបប្រាក្រសួងកម្ពុជាដែលកំពុងតែធ្វើបានល្អសម្រាប់នៅពេលបច្ចុប្បន្ននេះបាទប៊ុនគុនធាមានគ្រូហាត់លោកធុនសុភានិងលោកតាក្លៃចំណែកឯខេមច័ន្ទគឺជាកូនសិស្សរបស់លោកហងសឿនបាទ
លោកហងសឿនគឺសម្បូរដោយកីឡាករខ្លាំងមានតកូឡៅស៊ីណាតគឺបានចូលនិវត្តន៍បានគឺមានឡៅចន្ទ្រានិងឡៅចត្រាល្អណាស់ហើយគីឡូយៈហ្នឹងក៏មានច្រើនដែរមានព្រំសំណាងមានអង្គភារៈគីឡូបំមានវ័យយៈមានរឿងសរតមានជំវាសនាមានជាសំនៀងមានកីឡាករជាច្រើនទៀតដែលហងសឿនកំពុងតែបន្តបណ្ដាលចូលមើលអ្នកទាំងពីរគូចុងក្រោយគឺសុតស្វាយមែនតើសម្រាប់អ្នកទាំងពីរនេះខែមច័ន្ទក៏ល្អប៊ុនគុនធាក៏ល្អទាត់ឆ្វេងទាត់ស្នាមសងរបស់គុនធាមើលទៅគឺឆ្អឹងរបស់គាត់ល្អណាស់បាទគុនធាក្មេងអញ្ចឹងគឺការលូតលាស់របស់គាត់គឺនៅវែងឆ្ងាយទៀតពួកគាត់ល្អចាក់ជើងក្រោមមួយរបស់គុនធាស្ដាំសងបីរបស់ខេមច័ន្ទទាត់ឆ្វេងរបស់គុនធាឆ្វេងសងប្រើជើងច្រើនសម្រាប់តាមទឹកទី1នេះទាត់ខាងលើទាត់ខាងក្រោមវិញរបស់ខេមច័ន្ទធាក់ឆ្វេងថែមមួយទៀតចូលពីគុនធាទាត់ស្ដាំរបស់ប៊ុនគុនធាទាត់ឆ្វេងសងវិញញោចតិចប៉ះចំប្រដាប់ការពារសម្រួលពីលោកកញ្ញាកដាជារិទ្ធដល់ពីគឺទៅលោកអ្នកបានទស្សនាការប្រកួតមិត្តភាពអន្តរជាតិគឺផុនផាណាប៉ះអូរ៉ូណូប៉យុទ្ធភូមិសម្រួលបានហើយអាចបន្តការប្រកួតបានធាក់មកចាប់ជើងបានគោះខាងក្រោមកាច់ព្រួលពីខេមច័ន្ទក៏ល្អដែរជំរុំរបស់គាត់គឺប្រមាណប្រកួតចុងក្រោយដែលចាញ់ជ័យនៅសង្វៀន CBA នេះឆ្វេងតិចរឿងត្រេតនៅសាលអល់ទាត់ស្ដាំវាយស្ដាំផុតលោកឆ្វេងរបស់គុនធាញោចតិចទាត់ខាងក្រោមរបស់គុនធាឆ្វេងសងវាយស្ដាំផុតទាត់ស្ដាំរបស់ខេមច័ន្ទគុនធាងងថាទាត់ទៀតមកប៉ុណ្ណឹងនៅរឿងសើពុះកែងចូលអបគ្រាកជង្គង់ឆ្វេងទុកជាប់ពីលោកកញ្ញាកដាជួបគ្នានៅសង្វៀន CBA នេះគឺស្មើគ្នាសម្រាប់អ្នកទាំងពីរតែនៅសង្វៀនផ្សេងគឺប៊ុនគុនធាយកឈ្នះមើលថ្ងៃនេះខេមច័ន្ទអាចធ្វើបានល្អអត់ពុះកាយមកមួយទៅតិចដើរចូលពីខេមច័ន្ទទៅវិញដើរចូលលោកឆ្វេងបៃឆ្វេងខាងក្រោមទាត់ស្ដាំរបស់គុនធានៅខាងក្រោមវិញបាត់កែងអត់ទាន់ដល់ចូលមកបុកជង្គង់របស់ខេមច័ន្ទទាញមកទៀតជង្គង់ឆ្វេងទុកពីលោកកញ្ញាកដាទាត់ស្ដាំរបស់ខេមច័ន្ទទាត់ស្ដាំសោរបស់គុនធាចូលមកហើយលោកឆ្វេងផុតឆ្វេងស្ដាំរបស់ខេមច័ន្ទទាត់ស្ដាំរបស់ប៊ុនគុនធាមុននឹងចាប់ទឹកទី1គឺពួកគេទាំងពីរនាក់នេះប៊ុនគុនធានិងខេមច័ន្ទជួបគ្នា5ដងបាទខេមច័ន្ទឈ្នះ2ប៊ុនគុនធាឈ្នះ1និងស្មើគ្នា1អញ្ចឹងនេះគឺជាការជួបគ្នាលើកទី5 4លើកកន្លងមកគឺខេមច័ន្ទឈ្នះ2ប៊ុនគុនធាទើបតែឈ្នះការប្រកួតចុងក្រោយហើយស្មើគ្នាម្ដងដាក់ទាំងពីរនេះបាទណានឹងអាចធ្វើបានល្អនៅក្នុងការប្រកួតលើកទី5នេះធាក់ទប់របស់ខេមច័ន្ទទប់របស់គុនធាគោះខាងឆ្វេងទាត់ឆ្វេងរបស់ខេមច័ន្ទចាក់ទៅលើគល់ផ្លូវរបស់គុនធានៅតែដើរចូលទាត់ខាងក្រោមសងអោបគ្រាកជង្គង់ឆ្វេងរបស់ខេមច័ន្ទទាញមកបាល់មកទាត់ជង្គង់រៀងខ្លួនទប់ពីប៊ុនគុនធាធ្វើអីនេះមិនកើតលោកជារិទ្ធញែកបាក់កដាលឆ្វេងស្ដាំក៏ទាត់ស្ដាំថែមមួយទៀតរបស់ប៊ុនគុនធាធាក់ទប់ឆ្វេងទាត់ស្ដាំថែមរបស់គុនធាទៀតឆ្វេងមួយជើងរបស់ខេមច័ន្ទទាត់ស្ដាំសងចូលអោបគ្រាកខាងលើទាត់ជង្គង់កាច់ផ្ដួលអត់ទាន់ដួលទេបែរជើងមកជង្គង់ឆ្វេងមួយរបស់ខេមច័ន្ទឆ្វេងមួយទៀតចាក់ស្ដាំមកវិញបានពីប៊ុនគុនធាលោកយ៉ាងណាញ៉ែទាត់ស្ដាំរបស់ខេមច័ន្ទទាត់ឆ្វេងសងរបស់គុនធាទាត់កុងស្មងគ្នាខាងឆ្វេងស្ដាំរបស់ខេមច័ន្ទលោកឆ្វេងទាត់ស្ដាំមកវិញធាក់ឆ្វេងមួយទៀតរបស់គុនធាទាត់ស្ដាំរបស់គុនធាទាត់ស្ដាំសងរបស់ខេមច័ន្ទឆ្វេងខាងលើដូចគ្នាទាត់ខាងក្រោមទាត់ស្ដាំមួយផុតទាត់ឆ្វេងរបស់គុនធាធាក់ឆ្វេងថែមទៀតបាត់កែងមួយ
bọc chặt cungช่วยมันนำมาchặt cung thì ấy máu cungช่วยพอดcungช่วยบางคนที่โจมปีchặt cungมาវិញโอ้มาตีนตรวจช่วยสองตรวจสนามระบบแคมจันตรวจสนามระบบกุนเทียบกไก่มวยจะกุ้งสนามระบบแคมจันจะกุ้งช่วยระบบแคมจันเด็ดจะกุ้งช่วยแถมสนามแถมมวยเด็ดกุ้งช่วยจะกุ้งสนามจับจะกุ้งสนามซองไว้ระบบกุนเทียบปีจะกุ้งตัวไปจะกุ้งซองทำไมโดจะกุ้งพยาบาลจรารูปไก่มวยเด็ดพอดไปจะแคมจันเตียบเชียงมันแต่ไหมมันแต่จะกุ้งก็เลื่อนตามทางได้บนคนเชียพวกบวยมวยอยู่ใต้โจปิงคือมาจางวันนี้สำหรับนาตาปีลูกช่วยโดนเด็ดปัดไก่มวยไก่สนามซองกับมันจับกุ้งเคลียร์แต่บนตัวเอาโดนตัวเตี้ยตัวช่วยว่าแคมจันประมาณตัวนี้คือออนาเนี่ยคือสวรรค์เลือดเนี่ยอังโมราเตี้ยvà cái chăn đi trong người nhà riêng cho bóng ra cái và thêm chăn cùng nó cho cùng đám cho cùng chơi số chặt pi cho cùng tuôn tuôn đám song với lâu của nhà đại nhảy cho pi bùn cùn phía toạt đám và cùn phía rồi mà tiết toạt chơi và thêm chăn cho nó chọc thực tì pi bạn cùng với xe tí 4 chuyên châu đào tầng tí 3 นี่คือជាចំនួនលើកទី 5 របស់អ្នកទាំងពីរបង្គោលខៀវខេមច័ន្ទឈ្នះបាន 2 ដងបុណ្យគុនជាឈ្នះម្ដងនិងស្មើគ្នាម្ដងល្អដូចគ្នាសម្រាប់អ្នកទាំងពីរបាទខ្ញុំហ៊ាននិយាយថាបើសិនជាគេតែពីរនាក់ជាយើងមកហាត់បាទថែរក្សាសុខភាពក៏ដូចជាប្រឹងប្រែងបាទในការប្រកួតក៏ដូចជាការបង្ហាត់ជាបន្តទៀតអនាគតនឹងល្អដូចគ្នាជាលកាន់កម្រិតអន្តរជាតិបានទាត់ឆ្វេងរបស់ខេមច័ន្ទទាត់ស្អាតរបស់គុនជាស្ដាប់របស់ខេមច័ន្ទឆ្វេងស្ដាំដូចគ្នាចូលអោបគ្នាទាត់ជង្គង់ពីបុណ្យគុនធាស្ដាំម្នាក់ជើងឆ្វេងផុតឆ្វេងរបស់គុនធាទាត់ស្ដាំរបស់ខេមច័ន្ទស្ដាំតងទៅវិញអត់ដល់ទេពីបុណ្យគុនធាតែខាងឆ្វេងមួយស្ដាំរបស់ខេមច័ន្ទចាក់ខាងក្រោមបីស្ដាំរបស់គុនធារុញអត់កែងរូបកែងមួយរបស់ខេមច័ន្ទបុកជង្គង់ឆ្វេងមួយទៀតជង្គង់ឆ្វេងសងទៅវិញរបស់បុណ្យគុនធាដែរលោកអញ្ញាកដាក៏ធ្វើការបាទប្រាប់ទៅដល់បុណ្យគុនធាថាកុំឲ្យថែមនៅពេលដែលឮសូរសម្លេងលោកកញ្ញាកដាស្រែកឲ្យឈប់ទាត់ឆ្វេងរបស់គុនធាដាំរបស់ខេមច័ន្ទពីរជើងទាំងឆ្វេងទាំងស្ដាំទាត់ឆ្វេងដាំសងរបស់គុនធាលោកឆ្វេងទាត់ស្ដាំរបស់គុនធាដើរចូលមកទៀតទាត់ឆ្វេងរបស់ខេមច័ន្ទចាក់ស្ដាំមកវិញទាត់ស្ដាំដូចចាក់ស្ដាំរបស់ខេមច័ន្ទដួលបុណ្យគុនធាតែដួលនេះគឺដួលរសារអល់ទេលោកឆ្វេងទាត់ស្ដាំរបស់ខេមច័ន្ទពីរជើងគុនធាដើរចូលហើយនឹងត្រេតិចលោកឆ្វេងមកម្ដាយទាត់ស្ដាំទៀតរបស់ខេមច័ន្ទឆ្វេងហើយរងស្ដាំទៀតអត់បែងខាងក្រោមឲ្យដួលអត់ដួលទេនៅរឹងមាំល្អណាស់ចូលឆ្វេងស្ដាំរបស់ខេមច័ន្ទទាត់ស្ដាំរបស់បុណ្យគុនធាមកវិញលោកឆ្វេងមកម្នាក់ម្ដាយឆ្វេងខាងក្រោមទាត់ស្ដាំរបស់បុណ្យគុនធាឆ្វេងពោះទឹករបស់ខេមច័ន្ទឆ្វេងស្ដាំទាត់ស្ដាំដូចគ្នាចូលទៅទៀតចាក់ទុកឲ្យឆ្វេងចន្លោដល់ចូលមួយទាត់ឆ្វេងរបស់គុនធាទាត់ស្ដាំខេមច័ន្ទបាក់កែទៅមួយរបស់គុនធាចាក់ជង្គង់ម្នាក់ជង្គង់រួមមកដាប្រកួតជាបន្ត20វិនាទីចុងក្រោយក្នុងទឹកទី3ទាត់បាត់ប្រដាប់ការពារប្រាល់ដែរអញ្ចឹងគឺអាចតការប្រកួតបានព្រាមចូលមកទៀតលោកឆ្វេងសងចាប់ទឹកទី3
ដល់សាសាច់ដុំពិសេសបាទជាសារដែលមានឈ្មោះល្បីល្បាញតាំងពីទសវត្សរ៍ទី60មកម្លេះបាទសម្លឹងពីឆ្នាំបុរាណចិត្តបាទជាផ្សេងគឺមានចិត្តសិនតែទិនពោះវែកទឹកមុំយ៉ាក់បាទការជាមួយនឹងទឹកដូងកាន់តែប្រសើរបាទជាមួយនឹងសាសាច់ដុំពិសេសគេដំណើរនៃជាតិយកមើលទឹកពួនរបស់អ្នកទាំងពីរទាត់ឆ្វេងរបស់ខេមច័ន្ទទាត់ស្ដាំថែមមួយទៀតបាត់កៃរបស់គុណធីកៃស្ដាំសងទៅវិញអបព្រាទុកជង្គង់រៀងខ្លួនលោកកញ្ញាកណ្ដាលក៏សម្រេចញែកមកកណ្ដាលដើម្បីប្រកួតជាបន្តលូតឆ្វេងរបស់ខេមច័ន្ទឆ្វេងខាងមួយរបស់គុណធីល្អទាត់ខាងក្រោមម្នាក់មួយជើងចលោឆ្វេងតិចលោកឆ្វេងតិចពីគុណធីលោកតិចខេមច័ន្ទថយដោះយកបន្លោះតិចសិនស្ដាំរបស់ខេមច័ន្ទទាត់ឆ្វេងទៅវិញទាត់ឆ្វេងរបស់គុណធីដើរចូលមកទៀតធាក់ស្ដាំមួយរបស់ខេមច័ន្ទធាក់ឆ្វេងចាប់ជើងបានបែកខាងក្រោមធាក់សង្វៀនអត់ដល់ទួលទេលោកឆ្វេងទាត់ខាងក្រោមរបស់ខេមច័ន្ទកែងជិតមួយជង្គង់ឆ្វេងរបស់ខេមច័ន្ទជង្គង់ស្ដាំសងទប់ជង្គង់មកវិញគេយាមចាក់ពីខេមច័ន្ទរុះកែថែមមកទៀតដោយដល់នឹងកែសង្វៀនសម្រួលមកកណ្ដាលដើម្បីប្រកួតជាបន្តដល់ចូលទៅទៀតចលោឆ្វេងពីគុណធាលោកឆ្វេងតិចខេមច័ន្ទទាត់ខាងក្រោមរបស់ខេមច័ន្ទវាយស្ដាំភ្ជុចទៅវិញគង់ស្ដាំរបស់ខេមច័ន្ទជង្គង់ឆ្វេងកាច់ហើយចាំវាកាច់ដល់ចន្លោះជង្គង់ឆ្វេងរបស់ខេមច័ន្ទទាញមកទៀតជង្គង់ស្ដាំជង្គង់ឆ្វេងចាក់ទៅដល់ទេធាក់ឆ្វេងមួយទៀតបាត់កែរបស់គុណធាពេញផុតពីខេមច័ន្ទលោកឆ្វេងបាច់កែរបស់ខេមច័ន្ទធាក់ឆ្វេងរបស់គុណធាហើយតិចទាត់ស្ដាំរបស់គុណធាទៀតเอาចូលមកមួយលោកឆ្វេងបែកខាងក្រោមអត់ដល់ដួលទាត់ស្ដាំរបស់គុណធាទាត់ឆ្វេងទាត់ស្ដាំសងបែកស្ដាំទាត់ខាងក្រោមដួលเอาចូលទៅទៀតគុណធានឹងកលេចមើលមកដាក់ឲ្យទឹកបាទធ្វើការបោះប្រយ៉ងឲ្យគឺមានគ្រឿងសជាតិទាត់ខាងក្រោមរបស់ខេមច័ន្ទចូលទៅទៀតមកកែឆ្វេងមួយគ្នារុះកែមួយទៀតកែអត់ដល់មកបុកជង្គង់ស្ដាំរបស់គុណធាជង្គង់ឆ្វេងមួយទៀតជង្គង់ស្ដាំទុកយកកែចំបាច់វិញគឺដូរកែគ្នាល្អណាស់តែមកទៅគុណធាដូចប្រើកែបានល្អជាងព្រោះដៃគាត់នឹងវែងជាងតែការបោះកែទៅឆាប់ដល់គូប្រកួតលោកឆ្វេងតិចចូលខេមច័ន្ទថយមួយលោកឆ្វេងទាត់ស្ដាំរបស់គុណធាទាត់ឆ្វេងសងរបស់ខេមច័ន្ទឆ្វេងរបស់ខេមច័ន្ទចូលទៅទៀតចាប់ទឹកទី4កែងទៅវិញតែអត់សូវដល់ប្រហែលទេដោយសារតែគុណធាមួយការរុះទៅអត់ចូលដល់ពេញបាក់បុរសពិតនិងអរគុណដល់ក្រុមហ៊ុនហ៊ុនជាបាទដែលជាក្រុមហ៊ុនផ្គត់ផ្គង់ផ្នែកសម្ភារៈសំណង់ទឹកទី5ដែលជាទឹកបាច់ព្រាត់សម្រាប់អ្នកទាំងពីរហើយបន្ទាប់ពីជួយទៅឈានចូលដល់ការប្រកួតមិត្តភាពអន្តរជាតិបណ្ឌនាប៉ះអុករណូបយុទ្ធភូមិលោកឆ្វេងខាងលើបៃស្ដាំរបស់គុណធាចាប់បានកាច់ផ្ដួលពីខេមច័ន្ទតែម្ដងតទៀតហៅមួយផុតកាច់មកផ្ដួលម្ដងទៀតខេមច័ន្ទកម្លាំងនៅពេញតែថយច្រើនដែរទាត់ស្ដាំផុតទាត់ខាងក្រោមវិញរបស់ខេមច័ន្ទលោកឆ្វេងដួលក្រាត់ដងដងទៀតអត់ចាក់ពីជង្គង់3ជង្គង់របស់ខេមច័ន្ទ4ជង្គង់ការដួលនេះគឺបន្ទុកបានទៅលើខេមច័ន្ទការប្រើចែកទេសដួលគូប្រកួតឲ្យដួលតាមតែបែកជើងទេតែបើថាជាប្រើបច្ចេកទេសអាចដួលនឹងគឺបានបន្ទុកគង់ឆ្វេងរបស់ខេមច័ន្ទចាក់គង់ដូចគ្នាដល់ខាងក្រោមអត់ដួលដល់ចូលទៀតពីខេមច័ន្ទទាត់ខាងក្រោមគុណធាស្ទុះចូលទៅវិញទាត់ស្ដាំរបស់គុណធាថយមួយទាត់ស្ដាំទាត់ស្ដាំសងទាត់ស្ដាំទាត់ដៃជាប់នេះទាត់គង់ឆ្វេងគង់ស្ដាំកាច់ដួលម្ដងទៀត
ลูกช่วยมาได้របស់គុណធាគាត់ខាងក្រោមកាត់អោបដួលម្ដងទៀតទឹកទី5នេះខេមច័ន្ទហាក់បីជាថន់ថយកម្លាំងគាត់ប្រើបច្ចេកទេសកាត់ដួលឲ្យបានច្រើនរបស់គុណធាដើរចូលមកច្រើនណាឆ្វេងអ្នកម្ដាយដូចគ្នាដើរចូលមកទៀតទាត់ខាងក្រោមរបស់គុណធាជើងស្ដាំមកជើងទៀតលូឆ្វេងមកម្ដាយរបស់ខេមច័ន្ទទៅវិញទាត់ស្ដាំឆ្វេងស្ដាំសងនៅខាងលើចូលមកទៀតស្ដាំមួយរបស់គុណធាឆ្វេងផ្ទាស់អប្រមដួលចង្គង់ស្ដាំសងទៅវិញគ្រូកែងមួយរបស់ខេមច័ន្ទចង្គង់ឆ្វេងមួយទៀតចាក់ចង្គង់ស្ដាំតាក់ជាប់ខ្សែសងរិញខ្សែសងវៀនហែកមកកដាលចូលទៅពីគុណធាកឡោអត់ទាត់ស្ដាំរបស់ខេមច័ន្ទចាប់ជើងបានរូបកែងរបស់គុណធាបុកកែងយកតែម្ដងចូលចន្លោះទៅណាទៀតបិទកែងស្ដាំទៅអត់ទាន់ដល់ទេទាត់ជាប់ទប់ចង្គង់ខាងឆ្វេងទប់ចង្គង់ឆ្វេងបិទកែងស្ដាំទៀតចាក់ចង្គង់ឆ្វេងទៅវិញទាត់ជាប់ញែកមកកដាលស្វាគមន៍មួយបាញ់វិញខេមច័ន្ទថាគុណធាលេងខូចគេលើឆ្វេងតិចចូលមកមួយគាត់ស្ដាំរបស់គុណធាចាប់ទឹកទី5រងចាំលទ្ធផលសម្រាប់អ្នកទាំងពីរចំនួនលើកទី5នេះតើណាគឺជាអ្នកទទួលបានជ័យជំនះហើយបន្ទាប់ពីគឺទៅឈានចូលដល់ការប្រកួតមិត្តភាពអន្តរជាតិហើយលោកជារដ្ឋកំពុងតែប្រមូលក្តារបន្ទុកពីចៅក្រមទាំង5រូបធ្វើការផ្ដល់បន្ទុកយ៉ាងសកម្មដល់ឲ្យអ្នកទាំងពីរចាំមើលតើណាគឺជាអ្នកទទួលបានជ័យជំនះនៅក្នុងជំនួបលើកទី5របស់អ្នកទាំងពីរខេមច័ន្ទធ្លាប់ឈ្នះ2ដងគុណធាគឺឈ្នះក្នុងឆ្នាំ3បាទ2008នេះគឺជាការប្រកួតចុងក្រោយរបស់អ្នកទាំងពីរបាទធ្លាប់ស្មើគ្នាម្ដងដែរបាទខេមច័ន្ទបាទនៅបន្តទទួលបានជ័យជំនះបាទលើកទី3